ក្នុងពិភពលោកនេះ បើយើងបោះបង់វ័យវ័យវ័យក៏ត្រូវបញ្ចប់ជីវិតតែងជួបការលំបាកយើងដើរតែម្នាក់មួយជំហានមួយជំហានការឈឺចាប់អាចកើតមានម្សិលមិញកើតបញ្ហាថ្ងៃនេះអាចមានការឈឺចាប់តែយើងត្រូវតែបន្តមិនបោះបង់ក្តីសង្ឃឹមក្តីសង្ឃឹមតែបន្តិចអាចបើកបិទពលឺក្នុងចិត្តទោះជាយប់ងងឹតយើងនៅតែមើលឃើញពលមួយនាំយើងឆ្ពោះទៅទៅមុខ Let's go ការភ័យខ្លាចការឈឺយើងមិនអាចរត់ចោលបញ្ហា យើងត្រូវតែរៀនពីវាដួលម្ដងណា យើងអាចឈរវិញបានស្នាមរបួសក្លាយជាកម្លាំងតស៊ូប្រឆាំងជំនះហានខ្លាយើងមិនបោះបង់យើងមិនដួលរលំទួបេះដូងយើងបែកខ្ទេចខ្ទំយ៉ាងណាជួយខ្ទំយ៉ាងណាជួតយ៉ាងណាជួតទឹកភ្នែកពួតជាកម្លាំងធ្វើឲ្យយើងខ្លាំងអាចឈរឡើងវិញម្ដងទៀតយើងមិនបោះបង់យើងនៅតែបន្តទួស្ថិតក្នុងងងឹតក៏យើងនៅរកឃើញពន្លឺរាល់ការតស៊ូនាំយើងទៅមកបញ្ឈប់បើជីវិតយើងនៅរស់យើងនៅតស៊ូ មិនបោះបង់គ្មានគេបោះបង់ឡើយសូមបន្តស្វែងរកដំណោះស្រាយថ្មីថ្មីដែលទាំងកើតមានឡើងនោះយើងនឹងមិនអស់សង្ឃឹមរាល់បញ្ហាបានបង្រៀនយើងឲ្យខ្លាំងក្លាជាងមុនម្សិលមិញថ្ងៃនេះថ្ងៃឬថ្ងៃស្អែកបញ្ហានៅតែមកលបងចិត្តយើងតែបើយើងនៅតែអាចដោះស្រាយមិនព្យាយាមរត់គេចឱកាសថ្មីនឹងកើតឡើងបន្តបន្ទាប់យើងមិនគេចរាល់បញ្ហា យើងត្រូវប្រឈមរាងកាយឈឺចាប់យ៉ាងណាក៏យើងទ្រាំបានភាពឈឺចាប់យើងកាន់តែរឹងមាំប្រែក្លាយជាមនុស្សថ្មីម្ដងហើយម្ដងទៀតយើងមិនបោះបង់យើងមិនដួលរលំទួបេះដូងយើងបែកខ្ទេចខ្ទំយ៉ាងណាជួយខ្ទំយ៉ាងណាជួតយ៉ាងណាជួតទឹកភ្នែកពួតជាកម្លាំងធ្វើឲ្យយើងខ្លាំងអាចឈរឡើងវិញម្ដងយើងមិនបោះបង់យើងនៅតែបន្តទួស្ថិតក្នុងងងឹតក៏យើងនៅរកឃើញពន្លឺរាល់ការតស៊ូនាំយើងទៅមកបញ្ឈប់នាំយើងទៅបោះឈប់បើជីវិតយើងនៅរស់យើងនៅតស៊ូ មិនថាពេលណាឬទីកន្លែងណាបញ្ហាតែងកើតស្នាមរបស់យើងស្ថិតលើវិថីដែលមិនមានការស៊ូនោះផ្លូវព្យាយាមនឹងក្លាយជាធម៌ពលទោះក្នុងភពវងងឹតក៏យើងមើលឃើញពន្លឺយើងជាអ្នកឈ្នះយើងមានជ័យជំនះយើងមិនបោះបង់។